សំលេងស្នេហ៍នៃមោដំរីស្រីចរចាមានប្រងសាលើក្នុងភ្នំអ្នកណាស្គាល់សម្រងចុងចាដោយរូបខ្ញុំក្នុងសក្កមក្នុងប្រាណសូសេសំជ្រៀងលោកគួយជាសញ្ញាដែលប្រាំថាក្តីសុខសាន្តណែវិលវល់យោតាក្តីទុំនឹងរំខានចូលយានជាមិនប្រែទីអចុងកៅយោតាបុផាមានសាខាត្រូវជាប់កាយរីកាត្រសងរំកងហួយជាសបាយចិត្តឆាយឆាយនំនងរែងជាចុងកៅនេះមួយចិនប្រិនសផនដោយសាយន់យួរជ្រៀតច្រែងចុងកៅលើយរូបខ្ញុំឃ្លាតតែចាំទឹកណែនត្រូវសើបែកញែកអរ៉ាចុងកាលនេះមូលចិនប្រិនសោ
ោផនដោយសាយនជួជ្រៀតច្រើនចង់កាលើយរូបខ្ញុំឃ្លាតទៅចាំទឹកភ្នែក